បាទ ថ្វាយគុំ 3 ដង។ អូ ខាងតឡងនេះមានខ្សែកចឹង មិនគេមិនតាន់ជូន ចាំមើលគេណាទៅជូនដល់ផ្ទះម្ដងមើលណា ឥឡូវធំណា បាទ អម បាទ ហើយហើយអត់ទៅហើយកុំអាលឲ្យពោកុំភ័យពេក ចាំយកអូបឡទៅ សុខសុខច្រើន ហើយកូនទាំងពីរចេះស្រឡាញ់គ្នា ដល់ចាស់ព្រឹកចាស់ព្រេងដូចប៉ាហើយម៉ាក់ចឹងណាកូនណា កុំឲ្យរកស៊ីឲ្យមានបាន ចាំមានទៅមានទៅឡើងចាប់ជាដើមចឹងណាកូន។ សូមសុខ សូមសុខអោសួស្ដី សេរីសេរី អរគុណច្រើន សូមសុខណាសួស្ដី សេរីសេរី អរគុណច្រើន ចូលការចូលការគ្មានឡើងដល់កូន ដល់កូនឲ្យចាំពិត រស់នៅសុខដុមរមនា ជួបជុំគ្នារៀនរហូតតទៅណា។